ជំរាបសួរលោកស្រីទ្រុទ្ធសិកជនជាទីគោរពក្រុមប្រកាសមកពិធីសមាធិផលប្រចាំសប្តាហ៍ក្នុងសប្តាហ៍នេះបានរៀបចំនៅប្រធានបទសំខាន់ៗដូចតទៅ 1 ឯកសារ20ឆ្នាំក្រោមម្លប់បរមីនៃព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរទី 2 គឺនយោបាយអំពីការកែច្នៃទឹកយកមកប្រើប្រាស់នៅតំបន់ចំបក់ទី 3 គឺសិល្បៈគំនូរបែបសម័យទំនើបនិងបុរាណ តែជាដំបូងសូមអញ្ជើញតាមទស្សនានៅវីដេអូឯកសារបង្ហាញជូនពីម្ភៃឆ្នាំក្រោមលោកបរមីនៃព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរដូច្នេះសូមអញ្ជើញតាមទស្សនាដូចតទៅ យុគសម័យនៃដំណើរវិវត្តក្នុងប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជានាទសវត្សរ៍ឆ្នាំ 1990 គឺបន្ទាប់ពីកម្ពុជាធ្វើការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនាថ្ងៃទី 23 ខែតុលាឆ្នាំ 1991 គិតមកទល់នឹងពេលបច្ចុប្បន្នគឺមានរយៈពេល 20 ឆ្នាំបានកន្លងផុតទៅហើយ ប្រជាជាតិកម្ពុជាទាំងមូល បានស្វាគមន៍និងរីករាយចំពោះសន្តិភាពកើតមានឡើងជាថ្មីនៅលើទឹកដីដ៏កំសត់នេះនៅដើមខែវិច្ឆិកានាឆ្នាំ 1991 កម្ពុជាបានកត់ត្រាក្នុងទំព័រប្រវត្តិសាស្ត្ររបស់ខ្លួនសម្រាប់ជាមេរៀនគំរូដល់គ្រប់ជំនាន់បន្តវេននៅមាគីសន្តិភាពនិងការបង្រួបបង្រួមជាតិរបស់គណៈបកប្រជាជនកម្ពុជាដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងសម័យកាលនោះ សម្តេចតេជោគឺជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីរបស់រដ្ឋកម្ពុជានិងលោកជំទាវប៊ុនរ៉ានីហ៊ុនសែនបានទទួលនៅភារកិច្ចជាតិបំពេញបេសកកម្មជាប្រវត្តិសាស្ត្រដ៏ថ្លៃថ្លាឧត្តុង្គឧត្តមក្នុងការយាងនិងអមព្រះរាជដំណើរនិវត្តន៍មកកាន់មាតុប្រទេសវិញរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរ ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុសម្តេចអ៊ឹមសម្តេចតាសម្តេចតាទួតនិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសម្តេចម៉ែសម្តេចជាសម្តេចយាយទួតដែលនៅក្នុងដំណាក់កាលដ៏អយុត្តិធម៌បំផុតក្នុងព្រះជន្មរបស់ព្រះអង្គទាំងទ្វេឃ្លាតចាកឆ្ងាយពីមាតុប្រទេសកម្ពុជា អរិយពេលដ៏យូរដោយសារតែរដ្ឋប្រហារថ្ងៃទី15ខែមិនិនាឆ្នាំ 1970 បង្កឡើងដោយពួកលន់នល់ហើយក៏ដោយសារតែកត្តារដ្ឋប្រហារនោះហើយទើបបង្កបានទៅជាឈ្នួនដុតរោលធ្វើឲ្យកើតមានសង្គ្រាមរ៉ាំរ៉ៃនិងរបបប្រល័យពូជសាសន៍នៅក្នុងប្រទេសកម្ពុជាអស់ជិត3ទសវត្សរ៍ធ្វើឲ្យមានទភូមិយើងរោលរាលដោយភ្លើងសង្គ្រាមនិងការកាប់សម្លាប់ជាតិសាសន៍ឯង ថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាគឺសម្តេចតេជោហ៊ុនសែននិងលោកជំទាវកតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានយាងនិងដង្ហែសម្តេចអ៊ឹមសម្តេចម៉ែពីទីក្រុងប៉េកាំងរដ្ឋធានីនៃសាធារណរដ្ឋប្រជាមានិតចិនព្រះរាជដំណើរយាងនិវត្តន៍គឺនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1991ប្រកបដោយបរិយាកាសនៃការនឹករលឹកជាទីបំផុតរបស់ប្រជារាស្ត្ររបស់ព្រះអង្គនិងពីសំណាក់មិត្តភក្តិ ទាំងនៅក្នុងតំបន់និងនៅក្នុងសកលលោកសម្ដែងការអបអរសាទរនិងកោតស្ញប់ស្ញែង ទង់ជាតិនៃអតីតរដ្ឋកម្ពុជានិងទង់ក្រុមប្រឹក្សាជាតិជាន់ខ្ពស់កម្ពុជា SNC
ជាមួយបែបការនិងសម្រាប់ជ័យខុសលន់លឺគ្រប់ទិសទីទូទាំងទីក្រុងភ្នំពេញនឹកឃើញដល់ពេលវេលាកាលពីម្ភៃឆ្នាំមុនគឺបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសភ្លាមព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះរាជបិតាជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះរាជមាតាជាតិខ្មែរ ព្រះអង្គទាំងទ្វេទ្រង់ពុំតាន់បានយើងចូលមកកាន់មេត្តោប្រទេសវិញបានមានតែរដ្ឋនៃអតីតរដ្ឋកម្ពុជានិងគណៈបកប្រជាជនកម្ពុជាបានសូមយាងព្រះអង្គទាំងទ្វេពីទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៅក្នុងប្រថាប់ជាមួយកូនចៅចៅទួតនិងមេត្តោភូមិជាទីស្រឡាញ់បំផុត ក្រោយពីមានការបោះឆ្នោតជាសកលនាខែកក្កដាឆ្នាំ 1993 ដែលរៀបចំដោយអាញាធិបតេយ្យបណ្ដោះអាសន្នអង្គការសហប្រជាជាតិប្រចាំកម្ពុជាហៅកាត់ថាអ៊ុនតាក់និងការសពព្រះរាជហឫទ័យស្ដេចយាងគង់ប្រថាប់ក្រុងព្រះបរមសិរីរាជសម្បត្តិសាជាថ្មីរបស់ប្រកាសរណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុសម្ដេចឪសម្ដេចតាសម្ដេចតាទួត ស្របតាមស្មារតីកម្ពុជាជាប្រទេសប្រកាន់យករបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញព្រះរាជាណាចក្រកម្ពុជាទី2បានចាប់បដិសន្ធិនៅក្រោមម្លប់ដ៏ត្រជាក់ត្រជុំនៃអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតមានចាប់តាំងពីអាណត្តិទី1នៃរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជារហូតមកដល់បច្ចុប្បន្ននេះដែលនៅក្រមវិស័យរបស់សង្គមជាតិកំពុងតែបោះជំហានឈានទៅមុខយ៉ាងស្វាហាប់ លើមេតិសន្តិភាពបង្រួបបង្រួមជាតិប្រជាធិបតេយ្យនិងការអភិវឌ្ឍពិសេសនៅដំណាក់កាលដែលព្រះរាជាណាចក្រកម្ពុជានៅក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំបានបន្តគំរូព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមរបស់ប្រកាសរណាព្រះមហាវីរក្សត្រសម្ដេចឪ ព្រះអង្គបានដឹកនាំសង្គមកម្ពុជាឲ្យមានការរីកចម្រើនប្រកបដោយឯករាជ្យបូរណភាពទឹកដីវិបុលភាពនិងបានកសាងសង្គមរាជនិយមប្រកបដោយការរីកចម្រើនដ៏ខ្លាំងក្លាជាគ្រាប់គុជនៅអាស៊ីគឺមរតកជាតិយ៉ាងពិសិដ្ឋក៏កើតឡើងនៅក្រោមស្នាព្រះហស្តយ៉ាងឆ្នើមនៃព្រះរាជសកម្មភាពដឹកនាំរបស់ប្រកាសរណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិ ឯករាជ្យជាតិបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរចាប់ពីក្រោយថ្ងៃដែលកម្ពុជាទទួលបានឯករាជ្យនៅថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ 1953 គិតមកទល់នឹងថ្ងៃទី 18 ខែមីនាឆ្នាំ 1970 ព្រះសង្ឃមន្ត្រីរាជការប្រជារាស្ត្រជាកូនចៅចៅទួតរបស់សម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតកំពុងរស់នៅយ៉ាងសុខដុមរមនាទាំងក្នុងគ្រួសារ ទាំងក្នុងសង្គមជាតិទាំងមូលក្នុងសុខសន្តិភាពពេញលេញបរិបូរណ៍ក្នុងថ្លងមហាសាមគ្គីជាតិដោយគ្រប់គ្រប់គ្នារួមរស់ក្នុងមោទនភាពជាខ្មែរនិងដោយពុំមានការរើសអើងបែងចែកពណ៌សម្បុរនិន្នាការជំនឿសាសនាឬឋានៈសង្គមឡើយប្រជាជាតិកម្ពុជាកំពុងតែខិតខំបញ្ចេញអស់កម្លាំងកាយចិត្តស្មារតីនិងប្រាជ្ញា ចូលរួមក្នុងការកសាងនិងការពីជាតិមិត្តភូមិឆ្ពោះទៅកាន់អនាគតដ៏ភ្លឺស្វាងប្រកបដោយភាពប្រកបនិយមថាកម្ពុជានឹងគ្មានការកាត់ឡើងសាជាថ្មីនៅសោកនាដកម្មពីអតីតកាលឡើយនេះគឺដោយសារតែមានសម្ដេចប្រមុខដឹកនាំទាំងបីកាន់ចង្កូតនាវាកម្ពុជាបើកបោះឆ្ពោះទៅកាន់គោលដៅការពារកសាងអភិវឌ្ឍសុខសន្តិភាពនិងវិបុលភាពជាតិ
ការធានាសន្តិភាពសេដ្ឋកិច្ចនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមការធានាសម្រាប់កំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពការកាត់បន្ថយអត្រានៃភាពក្រីក្រនិងការបង្កើនវិសាលភាពប្រសិទ្ធភាពគុណភាពនៃសេវាសាធារណៈឲ្យកាន់តែប្រសើរហើយទទួលបានការទុកចិត្ត នៅកាត់ដុំមហានគរត្រឹកអូដងដំនៃព្រឹកពិធីបុណ្យចមប្រជជនវសាគម្រប់83យើងចូលកៅសប្រវសានិងខួបឆ្នាំទី20នៃការយើងព្រះរាជនិវត្តន៍ត្រឡប់ចូលមាតុប្រទេសវិញរបស់ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះរាជបិតាឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរដង្ហែព្រះដំណើរដោយព្រះរាជវត្តមានសម្តេចព្រះមហាក្សត្រីនរោត្តមមុនិនេសីហនុព្រះរាជមាតាជាតិខ្មែរកូនចៅចាទួតសូមលើកខណ្ឌប្រណម ថ្វាយប្រពរជ័យមហាសិរីមង្គលសិរីសុស្ដីដោយសូមឧទ្ទិសបួងសួងដល់បារមីនៃទេវតាថរសាព្រះមហាសុរិយច័ន្ទគុណបុណ្យប្រតនាត្រ័យកែទាំង3នឹងទេវតាថរសាព្រះរាជាណាចក្រកម្ពុជានិងវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមតាមជួយបីបាច់ថរសាសម្តេចឪសម្តេចតាសម្តេចតាទូតនិងសម្តេចម៉ែសម្តេចយាយសម្តេចយាយទូត សូមព្រះអង្គទាំងទ្វេមានព្រះរាជកាយពលមមួននិងមានព្រះសុខភាពដ៏ល្អបរិបូរណ៍ប្រជញ្ញយុយុនយូជឹងរើប្រវសាដើម្បីជុំលប់ត្រជាក់ត្រជុំរបស់ប្រជារាជកម្ពុជានិងសូមថ្វាយប្រពរបបមហាប្រសើរថ្វាយព្រះករណាព្រះបាទសម្តេចព្រះបរមិន្ទរមសេហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គមានព្រះសុខភាពល្អបរិបូរណ៍ប្រជញ្ញយុយុនយូជឹងរើប្រវសាគួងប្រថាប់ក្នុងសិរីសម្បត្តិយុគវ័យរៀងទៅដើម្បីជុំលប់ដល់កូន
ភមង្គលតអង្វែងទៅថាត់ក្នុងការដ៏វិសេសវិសាលនេះដែរយើងខ្ញុំក៏សូមលើកហានប្រណមប្រសិទ្ធពរជ័យមហាប្រសើរជូនដល់ប្រមុខថ្នាក់ដឹកនាំរដ្ឋដ៏ឆ្នើមទាំង3សម្ដេចអគ្គមហាធម្មពុទ្ធសាលកតេព្រឹទ្ធបណ្ឌិតជាស៊ីមប្រធានប្រសិទ្ធិសម្ដេចអគ្គមហាពញាចក្រីកតេព្រឹទ្ធបណ្ឌិតហៃសំរិនប្រធានសភាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងប្រសិទ្ធពរជ័យជូនលោកជំទាវកតេព្រឹទ្ធបណ្ឌិតបុរីហ៊ុនសែនប្រធានការកបាក់ក្រហមកម្ពុជានិងសូមថ្វាយប្រគេនប្រពរមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងប្រជារាជកម្ពុជាទាំងមូលសូមមានសុខភាពល្អបរិបូរណ៍មាំមួនមានប្រាជ្ញាវៀងវែងនិងសម្រេចបានជោគជ័យដ៏ល្អប្រសើរនៅក្នុងគ្រប់កិច្ចការងារបម្រើជាតិមាតុភូមិសាសនានិងព្រះមហាក្សត្ររីឯប្រធានបទទី2គឺបង្ហាញជូនលោកអ្នកពីការកែច្នៃយកទឹកមកប្រើប្រាស់នៅតំបន់ចំបក់ដូចជាសូមអញ្ជើញតាមទស្សនាដូចតទៅលោកស្រីប្រិយមិត្តទស្សនិកជនជាទីមេត្រីជាយូរយារណាស់មកហើយប្រជាពលរដ្ឋនៅក្នុងឃុំចំបក់ជួបប្រទះនឹងការលំបាកយ៉ាងខ្លាំងជាមួយនឹងកង្វះខាតទឹកប្រើប្រាស់ជាពិសេសនៅក្នុងរដូវប្រាំងបើទោះជាពួកគាត់នៅក្បែរកន្លែងដែលមានទឹកធ្លាក់ក៏ដោយដោយមើលឃើញអំពីភាពលំបាកយ៉ាងដូច្នេះហើយកាលពីពេលថ្មីៗនេះអង្គការ UNDP សហការជាមួយនឹងអង្គការមនុស្សបៃតងអាញាធិបតេយ្យមូលដ្ឋាន
รวมเตียงประชีสหกรมในขนมดำบอนบ้านน้อมขี้ต่อบันไดตึกได้มีประพบเจนเมื่อปีตึกแหล่นี้นำใบใจจุนประชีปรถปราประจังดังถาตากรอยปีกาบ้านตะตัวในตึกปราประหอยนุตาประชีปรถแตงนุมีนกาปลายปลัวใบคละโซมันเชิงตัวชนะบอดยกานี้โดยต่อเติมน้ำยังยมุ้ยบานการ์ดมีลางจมพูกประกีบรอดประมาณเจี๊ยปีรอยกรุษารุกในขนมคมจมบ่อสลบน้ำสวยคายกระปงสปืนบรรทบปีกวัดกระตัวบานตะสาปราประในขนมระยะเปลประมาณท้ายจังกรณีได้ปีมุนมอกในจีนุมีนการลำบากอย่างครั้งในของวักขาดตะปราประจีปีเซในขนมระดับปรังตามกาวดังปีอันยาทอมือฐานผ่ามีนประจีจุนจมบุญมือร้อยมาไผ่ใบเนี่ยบานปราประรวมคืนในอันดงแต่มวยปนนอกจำนายไอ้ประพบตึกตามสตึงตรแปงก่อนนึกช่างไอ้ปีกันไล่รุ่นนึกระบบปุ๊กเก้ผ่องได้เจียงนี่เติร์ดเตียดการตะตัวบานตึกปราปรานี้มันตั้มใต้บังก้อนึกเพียบงี้สู่นึกจำนายเปิลวิเลียปนนอกเต๋แถมแตงเฟอร์ไอ้ปุ๊กก้อนเมียนกาปลาปลาดูชีวเพียบรุ่นนึกเตียดผ่องตามระยะการจึงจำซัดหนึ่งก้าดำดอกบรรลัยบังก้าเซ่เซ่การเลือกมันอัดเมียนตึกปราตรงตบบากได้นะตบบากนี่ยืนตะโยปีหน้าปีไหนชายอยู่แล้วไหมปีโอ้น่ะนะปีพี่อัดยังเอาตัวแรกพี่โอ้น้องโมแล้วดอกเปรมตึกเสียงตาบองมีนารำไหมได้มีนารำสบายโมพี่ฮอดโมบานตึกนกตาจิตให้ในเปรมตึกจังในกบายแต่จังเวทัวร์บองมีนจำนายเปรมเรียกคลาสได้บ้างมีนจำนายยังโมเดออัดถ้าโมพี่ในยังมีนจำนายนะผู้โมบานดำไปเลยดำไปหกติดตัวจังเอาบานตึกโมยังดำในตึกน้ำดิจิตสอยพี่มุนทลับดำบานมาดองบ้านพอลเลิกมุนได้ฝันนั้นบ้านมาเลียนนั่นมาเลียนอันปีมุนมาได้บ้านน้ำได้สักขวาตึกนึงจำนายเปรย์เลียจราหน้าโดยจะตึกยังปลาเมียนสาบมังบ้าเบื่อเบื่อจานะเชียงเกเนียเนียที่ตามกาวดังปีองกามาลุกใบตองผ่านกลุ่มร้องกุดกงตึกสาบในคุ้มจมบ่อบานจับได้ในจงชนามปีปอนปรำปีกร้องจำนวนอุปทอมภายในทวิกาประมาณจีปีเมินดอลลาร์ปีองกา UNDP กลุ่มบอมน้องในกลุ่มโรงนี้คือช่วยเหลือภายในคิวเพียบรุ่นเนื้อระบบประยุจนในตีนุกมันเอาปังปลายเนื้อทนเทียนทอมจิตแต่งสรงโดยจีกากับไรเชื้อหนึ่งก้าบอบังซับจีดามได้เอาปุกวัดเงี้ยมกบังก้อบังการพอลวิ่งมาดองក្រោយពីប្រជាជនបានរួមគ្នាការពារព្រៃឈើបាទយើងសម្លឹងឃើញថាធនធាននៅកន្លែងនោះអាចទាញយកទឹកបាទដើម្បីផ្គត់ផ្គង់ហើយមូលហេតុដែលយើងគិតថាអាចទាញយកទឹកនេះបាននេះដោយសារកត្តាពីរកត្តាទី1គឺកត្តាដែលយើងបានទទួលមូលនិធិពីអង្គការ UNDP ដែលគេផ្គត់ផ្គង់ទៅលើទឹកនេះតែម្ដងកត្តាទី2យើងឃើញថាយើងបានរៀបចំរចនាសម្ព័ន្ធឲ្យប្រជាជននឹងមានយន្តការក្នុងការចេះចាត់ចែងចេះគ្រប់គ្រងចេះធ្វើការអភិវឌ្ឍដោយខ្លួនឯងនេះគឺថាយើងផ្សារភ្ជាប់គ្នាជាមួយនឹងទាំងពីរនេះការភ្ជាប់ទយោទឹកគឺថាយើងបានមើលឃើញដែរថាកសិករនៅតំបន់នោះនៅរដូវប្រាំងគឺថាគាត់មានការខ្វះខាតទឹកហើយកន្លែងខ្លះគ្រួសារខ្លះគាត់ទិញទឹកគេប្រើប្រភពទឹកប្រើសម្រាប់គុតគង់ប្រជាពលរដ្ឋនៅក្នុងឃុំចំបក់នេះគឺបានមកពីកន្លែងទឹកធ្លាក់នៅលើភ្នំគិរីរម្យដែលអាចគុតគង់បានទាំងក្នុងរដូវប្រាំងនិងរដូវវស្សាក្នុងការតទឹកនេះដែរគេត្រូវចំណាយថវិកាដើម្បីទិញទុយោទឹកជាបំពង់មេមានមុខកាត់ប្រវែងមួយទឹកប្រវែងជាប្រមាណ 2,000 ម៉ែត្រដោយតចុះពីលើភ្នំនិងមានបង្កប់នៅក្រោមដីដើម្បីការពារនៅពេលមានភ្លើងឆេះព្រៃចំណែកកម្លាំងពលកម្មវិញគឺជាប្រជាសហគមន៍នៅក្នុងតំបន់មកចូលរួមនិងទទួលបានកម្រៃក្នុងការបំពេញការងារនេះទៀតផងក្រៅពីនេះប្រជាសហគមន៍ក៏កំពុងរៀបចំការងារថែរក្សាសុវត្ថិភាពផងដែរដោយខ្លាចមានជនខិលខូចមកបំពេញបំផ្លាញឬដាក់ថ្នាំពុលទៅក្នុងទឹកជាងនេះទៅទៀតក៏មានការផ្ដល់ជាធុងចម្រោះទឹកសម្រាប់ប្រើប្រាស់ក្នុងការហូបចុកឲ្យមានអនាម័យជៀសវាងការកើតមាននៅជំងឺដង្កាត់ផ្សេងៗយើងមានការចូលរួមជាកម្លាំងពលកម្ម
บานในฐานะภูมิต่างอ๋อคือกอดบานสบายจากนังกาโจรวมต่างกาจีดำใบต่อติโยต่างกาลีติโยจะจูนลาเหมือนเลยพนมยื่นหนึ่งไอ้ดักเหมือนโน้ปีเนี้ยมาประจำการตินนี้ที่ปีใส่เรียงรอทั้งไงดำเมียนเหมือนโน้มาเลยจานบาทไอ้สอบทั้งไงนี่คือจิตตูโตยื่นตายจากบานอ้อยกำลังยื่นหลับบาทที่ประจำได้บาทปีมุ้ยหลับบาทเตี่ยโตหนึ่งเมียนกาคลายใบติโยที่ปีเตี้ยคือคลายเมียนกันในไว้มุ้ยแต่ไอ้การเมียนตินนี้ดังใบอากาปราปรักตักมีนประสิทธิพิบหนึ่งมีนนิรันดรพิบประชีพประรดในตีนุบ้านบังการจีกเนกรรมการมวยได้มีนเมคุมจีประเทียนหนึ่งสมาชิกมวยจำนวนเตี้ยสำหรับกาคลอมเหมือหนึ่งกาประโมททวิกาปีเนกปราปรักตักตุกขนงขับสันสำดังใบปราปรักในเป็นมีนกาข่อยขาดหนึ่งโต้บรรดาตักโจตุกขนงพุ่มดอกเตี้ยด้านบรรต้อนตึกดอกคณะกรรมการนี้คือตีมวยกากรบกรองตึกหนังบ่มเรอออยพอลประโยชน์เนี่ยได้ตัวตัวบ้านบ่าเมียนในท่าออยครัวซาได้กอดบ้านตัวตัวตึกนั้นกอดแจ้ดำผลเล่ถือส่วนผลเล่สำหรับการรอหนูประจำทั้งไงบอกก่อนมาครัวซาคือยืนโยแต่ผมมวยปอนเรียลเมียนในท่ามาไข่ดับปรามรอยเรียลเลยปอนแต่โดยเล่ครัวซามาจนนวลได้กอดเปล่าประชันยังเกะกอดไอบองชุนมาเมินปีปอนเรียลโดยเชี่ยรูปขยมตัวอะไรนั่นเขาប្រើប្រាស់ច្រើនអញ្ចឹងមានជ្រូកមានអីអញ្ចឹងយើងបងជូន1000រៀលក្នុងមួយខែក្រោយពីបណ្ដាញគុតគង់ទឹកបានដំណើរការហើយនោះទាំងម្ចាស់ជំនួយនិងអាជ្ញាធរមូលដ្ឋានចង់ឃើញនឹងការផ្លាស់ប្ដូរសម្រាប់ប្រជាពលរដ្ឋដែលទទួលបានទឹកប្រើប្រាស់នោះដូចជាចង់ឲ្យមានជាសួនបន្លែពណ៌បៃតងនៅជុំវិញផ្ទះលះបងមុខរបរដែលមានការប៉ះពាល់ដល់ធនធានធម្មជាតិនៅទីនោះនៅខណៈពេលដែលមានប្រជាជនខ្លះហាក់ដូចជាមិនអើពើលើការប្រើប្រាស់ទាញយកផលប្រយោជន៍ពីទឹកដែលបានទទួលនោះទេយើងនៅមានការខ្វះច្រើនដែរហើយមានការរារែកអល់អីច្រើនដែរអញ្ចឹងបាននៅក្នុងថ្ងៃនេះខ្ញុំសូមឲ្យប្រជាពលរដ្ឋឃុំយបកទាំងមូលមានការចាប់អារម្មណ៍ហើយដាំឲ្យបានច្រើននៅបលែបកាសពបែបយ៉ាងទាំងអស់លើកលែងអ្វីដែលយើងដាំមិនបានយើងឃើញដល់ប្រគុណប្រគុណនេះតាមស្ថិតិជាទូទៅយើងបានតិចណាស់នៅចំបក់នេះទឹកមានមកប៉ុណ្ណេះនេះខ្ញុំសូមឲ្យរៀបចំបង្គន់តាមផ្ទះគ្រប់ផ្ទះទាំងអស់សម្រាប់អ្នកចំបក់ខ្ញុំសូមឲ្យបងប្អូនទាំងអស់ធ្វើស្រែប្រាំងធ្វើស្រែប្រាំងសម្រាប់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងនៅទីនោះឲ្យបានល្អប្រសើរជាងនេះខ្ញុំចំបក់មានសក្តានុពលធំធេងសម្រាប់វិស័យទេសចរធម្មជាតិកម្មវិធីសមាធិធ្លាប់បានបង្ហាញម្ដងរួចមកហើយអំពីការគ្រប់គ្រងនិងដំណើរការអភិវឌ្ឍតំបន់ទេសចរនៅទីនោះឃុំនេះមានប្រជាពលរដ្ឋប្រមាណជាង700គ្រួសារបច្ចុប្បន្នមានប្រជាជនចំនួន3ភូមិស្មើនឹង200គ្រួសារប៉ុណ្ណោះដែលមានទឹកប្រើប្រាស់ពីគម្រោងគ្រប់គ្រងទឹកស្អាតរបស់អង្គការ UNDP ហេតុនេះហើយមានប្រជាជនជាច្រើនអ្នកទៀតបានសំណូមពរយ៉ាងទទូចដល់អាជ្ញាធរមូលដ្ឋាននិងអង្គការផ្សេងផ្សេងឲ្យជួយមានការគ្រប់គ្រងទឹកស្អាតដល់ពួកគាត់ផងសំណូមពរនេះត្រូវបានម្ចាស់ជំនួយឆ្លើយថាត្រូវរងចាំពិនិត្យមើលបន្តិចសិននៅខណៈពេលដែលអាជ្ញាធរមូលដ្ឋានឆ្លើយថាគ្មានថវិកានិងបានត្រឹមតែធ្វើការអំពាវនាវដល់សប្បុរសជននិងអ្នកផ្ដល់ជំនួយនានាឲ្យជួយដោះស្រាយទៅវិញព្រមត្រទេសកជនជាទីក្រុមអំបីមីនេះលោកអ្នកបានតាមដានទស្សនាអរុយមកហើយពីការកែច្នៃយកទឹកមកប្រើប្រាស់នៅតំបន់ចំបក់រីឯប្រធានបទទី3គឺសូមបង្ហាញជូនពីសិល្បៈគំនូរបែបសម័យទំនើបនិងបុរាណដូចជាសូមជឿតាមដានទស្សនាដូចតទៅតាមការឲ្យដឹងពីអ្នកជំនាញផ្នែកគំនូរថាវិស័យគំនូរនៅកម្ពុជាមានដើមកំណើតតាំងពីយូរយារមកហើយគ្រាន់តែខុសប្លែកត្រង់ថាគំនូរសម័យដើមមិនទាន់មានការវិវត្តនិងមានភាពទំនើបដូចបច្ចុប្បន្នតែប៉ុណ្ណោះជាងនេះទៅទៀតអ្វីដែលគួរឲ្យកត់សម្គាល់គឺវត្តមានគំនូរសម័យទំនើបឬគំនូរអរូបីដែលទើបបង្ហាញខ្លួនយ៉ាងសកម្មនៅកម្ពុជានារយៈពេលប្រមាណឆ្នាំចុងក្រោយនេះតាមប្រវត្តិសាស្ត្រគំនូរនេះចម្លាក់នឹងមានការវិវត្តគឺតែមានតាំងពីវិចិត្រករធ្វើមិនទាន់ស្អាតធ្វើឲ្យទៅជារស់រវើកទៅជាឲ្យល្អប្រណិត
ແລະກົມດູຈຳລະນັ້ນມີການອະພິວັດຂົບປີຮູບພຽບໄດ້ມີອັດຕະນີຕ້ອງທໍາມະດາໂດຍທີ່ອັດຕະນີຊີຈຳເລືອມີອັດກໍາບັງໃຫ້ຖືການກົດກົນຢູ່ບັນຍົນຄົນອຸນສົກທີດາດອນນາດອນນີ້ໃຫ້ໃຫ້ເຈິງກໍຖືປະໄຕເຈິງມັນທັງເຈິງລົດມັນອ້ອຍຕອນເກເຕມັນເຕວັນຕາເຈິງຖືຕາຍຖືໄມ້ອ້ອຍໄມ້ຂອງເຈິງນີ້ສັດຂອງເຈິງນີ້ອ້ອຍປູກກໍນັ້ນຍົນສະອີ່ເຕົາໄດ້ຫາຖ້າກໍານູແບ
អីផងវាបាទអ្នកខ្លះគេគូតើចេះមែនប៉ុន្តែគេនៅក្នុងហ្នឹងបើគេមានអត្តន័យផងគេនេះផងគេច្បាស់លាស់គំនូរមានច្រើនប្រភេទប៉ុន្តែអ្វីដែលកម្មវិធីយើងលើកយកមកបង្ហាញនៅពេលនេះគឺគំនូរសម័យទំនើបនិងគំនូរបុរាណសម្រាប់គំនូរសម័យទំនើបមកដល់បច្ចុប្បន្ននេះហាក់មិនទាន់មានការពេញនិយមពីសំណាក់ប្រជាជនកម្ពុជានៅឡើយទេហើយវិចិត្រករដែលមានជំនាញខាងផ្នែកនេះក៏មិនសូវមានច្រើនប៉ុន្មានដែរវិចិត្រករល្បីៗផ្នែកគំនូរនេះបានរៀបរាប់ឲ្យដឹងពីលក្ខណៈគំនូរសម័យទំនើបយ៉ាងដូចនេះថាគំនូរទំនើបហ្នឹងគឺសិល្បករមួយមួយប្រើអារម្មណ៍ផ្ទាល់ខ្លួនគំនូរនោះមិនមានក្បួនខ្នាតអីទេគឺទៅតាមការសម័យសម័យឬក៏តាមទៅតាមបរិយាកាសសង្គមហើយនឹងតាមអារម្មណ៍ផ្ទាល់ខ្លួនដែលគូទៅមានសេរីភាពដែលវាទំនើបទៅតាមបទកំណត់កំណត់នីមួយៗក្នុងបច្ចុប្បន្ននេះគឺខ្ញុំបញ្ជាក់ត្រង់ហ្នឹងថានេះហើយដែលជាគំនូរទំនើបនោះហ្នឹងឯងគេចង់និយាយពីទេសភាពប៉ុន្តែគេមិនធ្វើឲ្យពិតទេពិតទេវាខ្លាចជាគំនូរបុរាណឬមួយគំនូរស្អីផ្សេងមួយទេប៉ុន្តែចិត្តក៏គេចង់និយាយពីអារម្មណ៍ផ្ទាល់ខ្លួនមកគេហើយគេចង់ឲ្យអ្នកទស្សនាហ្នឹងបង្រៀនឲ្យអ្នកទស្សនាហ្នឹងចេះគិតនិងចេះពិចារណាចំណែកអ្នកស្រីខ្ចៅទូចវិចិត្រករវ័យក្មេងផ្នែកគំនូរសម័យបានឲ្យដឹងថារាល់ស្នាដៃរបស់វិចិត្រករល្បីៗសុទ្ធតែមានអត្តសញ្ញាណផ្ទាល់ខ្លួនបង្កប់ទៅក្នុងផ្ទាំងគំនូរនីមួយៗឬវត្ថុសម្គាល់ដែលជាស្នាដៃរបស់ពួកគេយកអាស័យលោកគ្រូយើងគូរបៀបកវងកវងចាឲ្យមានពណ៌ច្រើននាងខ្ញុំឆ្លាញ់ពណ៌ច្រើនគូជារបៀបកវងកវងចាញ់ជាផ្កាសរសៃអំបោះនៅក្នុងគំនូរនីមួយៗគឺខ្ញុំដេរដោយអំបោះនៅក្នុងរូបគំនូរបង្កប់នៅក្នុងរូបគំនូរហ្នឹងអញ្ចឹងគឺស្នាដៃរបស់ខ្ញុំឃើញសរសៃអំបោះធ្លាក់មកគឺជាស្នាដៃរបស់ខ្ញុំហើយនេះជាអត្តសញ្ញាណរបស់ខ្ញុំទន្ទឹមនឹងភាពមិនសូវសម្បូរបែបនៃគំនូរសម័យទំនើបនេះក្នុងនោះក៏មានប្រជាជនជាច្រើនបានរអ៊ូរទាំថាគំនូរសម័យទំនើបមើលមិនយល់និងមិនដឹងពីអត្តន័យដែលវិចិត្រករចង់បង្ហាញមានពេលខ្លះអ្នកទស្សនាមួយចំនួនបានចាត់ទុកថាជាគំនូរមិនបានការទៀតផងគំនូរអីដែលថាមើលភ្លាមមិនទាន់យល់ហើយមើលយូរយូរទៅបានឃើញច្រើនទៅច្រើនទៅមានអត្តន័យរស់រវើកថាប្រកបច្រើនយ៉ាងនៅក្នុងហ្នឹងនឹងហើយដែរហៅថាគំនូរល្អបាទគំនូរដែលមានទឹកដៃខ្ពស់បាទហើយដែលរៀបរាប់បានច្រើនយ៉ាងបាទអានឹងចុះកណាគំនូររៀបរាប់តែមួយទិសយើងដូចថាអ្នកលេងកីឡាអញ្ចឹងកណាមានតែមួយស្នៀតគឺវាមើលទៅវាចប់តែម្ដងប៉ុន្តែបើមើលទៅវាមានអាចកំបាំងមានចង់បន្តចង់ដឹងតទៀតនឹងហៅថាសិល្បៈកម្រិតខ្ពស់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងគឺថាពួកគាត់មិនទាន់ចាប់អារម្មណ៍ទេទៅលើគំនូរអរូបីនិងគំនូរទំនើបនេះគាត់អាចបានសិក្សាពីវិទ្យាល័យអនុវិទ្យាល័យអញ្ចឹងបើនៅប្រទេសដទៃទៀតគេមានបង្រៀនឲ្យតាមវិទ្យាល័យតាមអនុវិទ្យាល័យតាមហាវិទ្យាល័យហ្នឹងគឺថាគេមានម៉ោងប្រវត្តិសិល្បៈហើយប្រវត្តិសិល្បៈស្រុកយើងមានអីមានអង្គរវត្តហើយអប្សរាបាទមានប្រវត្តិគំនូរអីបើយើងងាកទៅមើលគំនូរបុរាណវិញក៏មានស្ថានភាពមិនសូវខុសគ្នាពីគំនូរសម័យទំនើបប៉ុន្មានដែរគំនូរនេះមិនសូវមានអ្នកចង់រៀនទេហើយសពថ្ងៃមានវិចិត្រករផ្នែកគំនូរបុរាណប្រហែលជាង10អ្នកតែប៉ុណ្ណោះតើគំនូរបុរាណមានលក្ខណៈសម្គាល់ដូចម្ដេចដូចយើងមើលនៅតាមគំនូរព្រះបរមរាជវាំងឬក៏តាមវិហារចាស់ចាស់អាហ្នឹងហើយយើងហៅគំនូរបុរាណដែលមានលក្ខណៈជាប្លង់ជាផ្ទៃរៀបបាទមិនឃើញជាលក្ខណៈវូលីមទេហើយអិរិយាបថក៏ទៅតាមសម័យកាលនោះដែរគំនូរបុរាណភាគច្រើនគូលាយសាច់រឿងទាំងអស់អញ្ចឹងជួនកាលឃើញរូបតួអង្គតែមួយក៏ប៉ុន្តែនៅក្នុងមួយផ្ទាំងមាន3 4រូបអីអញ្ចឹងទៅអញ្ចឹងគ្នាពិបាកយល់វាប្រៀបបីដូចជាគំនូរទំនើបនឹងដែរឈឿនវ៉ាន់ឌីសិស្សផ្នែកគំនូរបុរាណនិងវិចិត្រករមួយចំនួនបានឲ្យដឹងថាការដែលពួកគេជ្រើសរើសយកជំនាញគំនូរបុរាណនេះដោយសារមានចិត្តចង់អភិរក្សនិងមានឧបនិស្ស័យខ្លះៗជាមួយគំនូរនេះតែប៉ុណ្ណោះយ៉ាងទៀតគំនូរនេះមានការពិបាកក្នុងការថែរក្សានិងងាយបាត់បង់ព្រោះថាខ្ញុំមានចិត្តមួយស្រឡាញ់ហើយនឹងចង់អភិរក្សគំនូរបុរាណព្រោះឯងគំនូរបុរាណវា
miền phía tôn luôn không nông phong mà cứ bãi chúng ta riêng cù núi bồ rán bên dưới pi cái núi bồ rán cứ bị bạn rồi về trở cả bật tiền tràn mua là hai được trong châu cho riêng đời xa thằng cầm núi nắng mình sang miền này riêng hay là muối cầm núi nắng bị bắt bằng mặt đòn tịnh đời xa thằng ca bẩm phai nhờ rồi bỏ thòm chiết phong hay đời xa dương mình vô pi sờ là bạn thằng ở nông phong hay ca thay đời xa phong viên nắng việc của bạn từ tiệt còn thay dương ắt vô pi đầm lại nâng hơi hay phía trên cầm đồ nâng tam vọt nâng tam anh chân tới đầu vọt từ rùa rùa chân tới cầm đồ nâng co rồi lùm rồi đi tam nâng đài vị chất có cầm đồ sao mai tầm nếp nâng bồ rán của bạn ôi tai ở đằng phía lồng bạc robot phụ kế khnông cá thưa ở khai khuôn chia vị chất có là bảy cá lồng bạc nó cứ cá phai rồi rùa chìt tỏ khuôn nâng phía mọc sáng để cá nghe robot phụ kế mình toàn rò khơi nhặt tạ sinh nhàn tỏ khuôn nó cứ lồng bạc này lồng bạc mèn tan cứ nhóm chắc cù chấm che cù rụp đôi chấm che cù ở quay che cù đam chơi che cù thiết sập hiệp che cù rụp bàn lọ bàn tay trong chấm hiên đại ruột chiết luôn ai nhăng na cứ rò ọt khơi nhờ rò ọt bàn chấm tra cà ria pel chăng nơi pel để chấm chập đam rò vi khơi nơi ruột chiết luôn ai cứ chấm chụp lủng bạ vi hay cứ còn tại dương riệp chom luôn rò cẩm nết thời mừng phơ ấy hay cứ dương miên rồi ai chăng chăng phương đầm ná tay một đòn bà bá toàn tha về để cắt các bạch nâng bà xanh dương ọt vô các bạch cho bà loa bì cực đài ông tế nhìn chân dương bà bòn chân dương thờ ca các bạch tiền bó tiền hiệp ọt thông một ca lùm o vi tha thờ phờ ní các bạch ní việc đã tới xong rụng nâng ọt tạ tin nâng vi sai cầm nú bà chợ bón nơi Campuchia miền nít sất bà màn chìa bây rơi nhạc bần nó đại bán bình chọc ca sạc xá nơi sạc con vi chìa lại phung mình vi chất thờ lập nâng bà màn 80 nạp xe tiết bằng chấp ca sức xa nơi ông ca phá bần lưu xa lập bạc khát bạc đâm bỏng. Đảm bây chung rung ai với xa này miền ca rì châm ràn, chỉ bị xếp xâm rạp vì chết tức có vầy khám ếng, khăn ông ca bằng hành xa đại khuôn, ai ở đóm xóm sụp cùn, rốt lý khát tì ca cổ xuống và bà thoa nâng vì chết xa lập bạc bán ôi đấng, bị cô nữ dụ bài rồi bỏ rì rốt thay bị bà giang được chân này thả. Nữ dụ bài bỏ cổ xuống và bà thoa, đồng xâm mây xa có phụ nữ cảm, cứ ta thua giang ná chùi chùm chênh ôi bản đa sẽ là bạc co dương, bản đa vật chất co dương, khách không bằng cách sản đầy, bọc luôn. Khi nông đi, cứ tha dương ban cho chất tục đặc, đối chìa xả lá, cứ tha ban co sang được lanh tăng bị bỏ muối, để ai tự tuôn nơi sản đầy, bỏ sân thì sật nó, dù mà đã tăng, để ai bởi miên nhạc, tệ thị chuẩn trời cá tính, có chìa cổ tính nơi khi nông tin được đáy, đòi bùng miêu vô cùng rầy, vậy thế. Nhi chỉ cả lực tui muối đang bây ai chất co, vì chất có phần này sau mai cầm nụ tầm nợp nâng bổ rán, bán thư cá tốn cho ai đại thả. Cái bí miễn phiệp lòng bạc nông ca đã tăng sắp xài xin à đại hải nụ, bộ kế có miễn ca lòng bạc dàng khăn phóng đại, chỉ mùi nâng ca sắp bày rộng tịp xa tầm rập xin à đại rồi bỏ khuôn. Bộ kế dồn thả tịp xa nơi Campuchia tầm rập ca lụ xin à đại ní, miễn phiệp tôi chẳng yên nà. ប្រជាប្រកម្ពុជាពីច្រើនមិនសូវយល់ពីអត្ថន័យនៃសិល្បៈគំនូរបែបទំនើបនោះទេដោយអ្នកគូរគំនូរប្រើភាពស្មោះស្រមៃដែលមើលទៅមិនងាយយល់មានតែវិចិត្រករកវៃឬអ្នកជំនាញផ្នែកនេះតែប៉ុណ្ណោះទើបយល់ស្របពេលជាមួយនឹងដែរទន្ទឹមនឹងការកាត់ឡើងនៅសិល្បៈគំនូរបែបទំនើបនោះសិល្បៈគំនូរបែបបុរាណក៏ស្ទើរតែបាត់បង់ទៅហើយដោយគំនូរបុរាណភាគច្រើនមានតែនៅលើជញ្ជាំងប្រាសាទបុរាណឬសារមន្ទីរ មិនមានការលក់នៅលើទីផ្សារនោះទេចង់ជួយច្បាស់សូមអញ្ជើញតាមអត្តសញ្ញាជាមួយនឹងកម្មវិធីដូចតទៅ បាទទោះជាមានវិចិត្រករគំនូរជាច្រើនបានត្អូញត្អែរពីការលំបាកក្នុងការរកទីផ្សារក្នុងស្រុកលក់ផលិតផលស្នាដៃរបស់ខ្លួនយ៉ាងណាក៏ដោយក៏អ្នកជំនាញផ្នែកវិស័យនេះមួយចំនួនបានអះអាងថា បើប្រៀបធៀបការពីដប់ឆ្នាំមុនទីផ្សារកំនូរនៅកម្ពុជាមានការរីកចម្រើនច្រើននេះដោយសារមានប្រជាជនខ្លះដែលមានជីវភាពទូទាបានទិញផលិតផលនេះតែសម្រាប់អ្នកមានជីវភាពមិនសូវទូទាពួកគាត់មិនចំណាយថវិកាទៅលើស្នាដៃកំនូរនេះទេដោយពួកគាត់គិតថាបញ្ហាក្រពះធំជាងអ្នកដែលបានរៀនចប់នឹងប្រមាណជា 80%ហើយជាពិសេសផុតគឺនៅកន្លែងដែលមានតំបន់ទេសចរនៅទីរួមខេត្តសៀមរាបជាដើមយើងឃើញថាឃើញវិស័យកំនូររបស់យើងបច្ចុប្បន្នមានការរីកចម្រើនច្រើនហើយឥឡូវនេះសិល្បកររបស់យើងទាំងនៅ
bạn đồng bóng để tránh bị bạn đồng bóng phí phạm lưu sở lập bạc có đối sở lập bạc có đại nộp đồng bình cứ tha ở lâu này dương miền thần tục hay dương miền gallery chả đại nộp đồng bình hay nâng phim riêp ấy chẳng tới dương miền ca riêp chọn chìa bị bò miền bằng liệt khả nạp bằng hai anh chị sản nạp đáy bà lòng ấy chẳng tới hay dạ lâu này dương khơi nhà sở lập bạc có phần nhưng miền ca lịch lô rô anh rô tí xa bàn កំនូដែលមានទីផ្សារក្នុងស្រុកមានភាពល្អប្រសើរនោះគឺជាកំនូបាំងទារឬកំនូមើលដោយផ្ទាល់មានដូចជារូបទេសភាពប្រាសាទអង្គរវត្តនិងអប្សរាជាដើមមូលហេតុដែលកំនូនេះលក់ដាច់គឺប្រជាជនខ្មែរមានការពេញនិយមហើយតម្លៃក៏សមរម្យល្មមអាចទិញយកទៅប្រើប្រាស់បានទៀតផង phiệp tha đối lập biệt tha đối miền prom mỗi miền lục song anh tịnh tịnh chẳng đa ấy chẳng năng lập biệt đối ca sầm áo anh chẳng đối với cho trận chẳng vậy còn ta áp chẳng ban thông mà nay chẳng ban tụt đối lập biệt tha ủ tụt cái đau anh chẳng mơ tới khơi sợ là mê sợ anh chẳng cái cho trận chẳng vậy năng lập biệt chuyện chuyện bỏ té hết chấm nay ai pallet paul snap ai cầm nu sầm ai tầm nửa vinh nhạc vị chết có là bay ban ở đằng thả projection khmer mình đòn mùi phía rồi phong tê đại ban mộc chưa cầm nu ni từ prapra អ្នកជាទាំងនោះភាគច្រើនគឺជាអ្នកមានធនធានស្រុកស្ដំឬក៏ជាម្ចាស់ហាងបរទេសរកស៊ីធំធំដែលបានមកជាផលិតផលទាំងនោះយកទៅបម្រើការងាររកស៊ីរបស់ពួកគេចំពោះមូលហេតុដែលពុំសូវមានអតិថិជនខ្មែរអ្នកវិចិត្រករយើងបានឲ្យដឹងថាដោយសារអតិថិជនខ្មែរមិនសូវយល់ពីអត្ថន័យកំនូនិងដោយសារកំនូនេះទើបតែមានវត្តមានតែប៉ុណ្ណោះមានការលំបាកដែរទី1ទីផ្សារយើងតូចជាងអៀតមែនទែន ភ្ញៀវផ្សេងៗគេអត់ស្គាល់ម្ល៉េះហើយយើងត្រូវធ្វើការដូចជាផ្សាយពាណិជ្ជកម្មដូចជាធ្វើ poster ទុយៗស្មាប់ឲ្យភ្ញៀវឲ្យអីតាមតំបន់ទេសចរតាមសណ្ឋាគារធំៗបាទលើកទី1ជួយញោមយើងស្មមតាគេស្គាល់យើងវារយៈពេលយូរដែរហើយនិយាយទៅភ្ញៀវគាត់ពេញចិត្តទាំងអស់បងភ្ញៀវខ្មែរក៏គាត់ស្រឡាញ់គាត់ចូលមកដឹងថាគាត់សំភញតានឹងតើយើងទិញនៅណាហើយយើងកំងមកពីណា មានថាភ្ញៀវបរទេសមានថាភ្ញៀវខ្មែរនឹងកាត់មកចូលមកកាត់ពេញចិត្តហើយកាត់តែងតែសួររោគថានៅណាអ្នកចាញ់ម៉ូតឲ្យហើយហេតុអ្វីបានរោគរោគឃើញខ្ញុំប្រាប់ថានឹងគឺជាការធ្វើផ្ទាល់ដៃរបស់ខ្មែរយើងសរសើរទោះបីទីផ្សារក្នុងស្រុកមានភាពតូចចង្អៀតសម្រាប់ផលិតផលស្នាដៃកំនូសម័យទំនើបក្តីតែវិចិត្រករវិស័យនេះអះអាងថាសម្រាប់ទីផ្សារនៅបរទេសស្នាដៃរបស់ពួកគាត់មានគេទទួលស្គាល់ច្រើនហើយហ៊ានទិញដោយតម្លៃខ្
លស្នាដៃទាំងនោះច្រើនលក់ដាច់នៅប្រទេសបារាំងអង់គ្លេសអាមេរិកហុងកុងជាដើមឡើយនៅពេលដែលខ្ញុំបានដាក់បង្ហាញស្នាដៃនៅលើឆាកអន្តរជាតិនោះអ្វីដែលគេទទួលបានសិតតែជាអ្នកប្រាជ្ញខាងសិល្បៈធំធំនោះមិនខុសពីអារម្មណ៍ខ្ញុំដែរឃើញថាខ្ញុំវាតម្លៃស្នាដៃផ្ទាល់ខ្លួននិងអារម្មណ៍របស់គេគឺប្រហាក់ប្រហែលគ្នាសិល្បករមួយមួយគេមានលក់គំនូរថ្លៃបន្តិចមែនក៏ប៉ុន្តែទៅតាមការច្នៃប្រឌិតនិងមានគំនិតនិងសំខាន់ដល់សង្គមចាសូមហើយនឹងប្រជាពលរដ្ឋថាសូមជួយគ្រប់គ្រងផងតែខ្ញុំសង្ឃឹមថាខ្ញុំនឹងព្យាយាមរកវិធីយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋស្វែងយល់អំពីសិល្បៈនិងការច្រើនមូលហេតុដែលស្នាដៃគំនូរសម័យទំនើបមានទីផ្សារប្រសើរនៅឯបរទេសត្រូវបានវិចិត្រករល្បីៗអះអាងថាដោយសារមានការអញ្ជើញពីវិចិត្រករអន្តរជាតិឲ្យចូលរួមក្នុងការតាំងពិព័រណ៍ស្នាដៃរបស់ពួកគាត់និងមួយផ្នែកទៀតមានការជួយពីប្រទេសមួយចំនួនប្រទេសនានាមួយចំនួនក៏សូមអញ្ជើញវិចិត្រកររបស់យើងទៅគូនៅស្រុកគេឬក៏យកស្នាដៃទៅប្រឡងប្រជែងនៅស្រុកគេច្រើនបាទតាមខ្ញុំដឹងមានដូចជានៅកូរ៉េនៅចិនឬក៏នៅអាមេរិកប្រទេសធំៗគេទទួលយកទៅហើយគេជួនកាគេសុំទាំងគំនូរអស់ហ្នឹងដាក់តាំងនៅស្រុកគេមួយរយៈទៀតផងក៏មានដែរការតាំងពិព័រណ៍ផ្សព្វផ្សាយស្នាដៃគំនូរទំនើបនេះនៅក្នុងស្រុកក្រៅពីការរៀបចំដោយវិចិត្រករផ្ទាល់គឺនៅមានអង្គការមួយចំនួនទៀតបានជួយលើការងារនេះដែរវិចិត្រករក៏បានឲ្យដឹងដែរថាភាគីខាងរាជរដ្ឋាភិបាលវិញហាក់មិនទាន់មានការជួយជំរុញដល់វិស័យនេះឲ្យបានខ្លាំងក្លានៅឡើយទេ trying to do residencies asking international artist យើងព្យាយាមផ្ដល់កន្លែងស្នាក់នៅនិងសូមឲ្យវិចិត្រករអន្តរជាតិមកប្រទេសកម្ពុជាដើម្បីធ្វើការជាមួយវិចិត្រករខ្មែរវ័យក្មេងឬក៏វិចិត្រករខ្មែរចាស់ចាស់ការគ្រប់គ្រងរបស់យើងគឺផ្ដោតទៅលើសិក្ខាសាលាការផ្ដល់កន្លែងស្នាក់នៅនិងការតាំងពិព័រណ៍ដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមក
exchange, you know, we can really come together and find new ways maybe of thinking, of doing art. អ្នកវិចិត្រករខ្មែរភាគច្រើនយល់ឃើញថាបើវិស័យកំនូរកម្ពុជាមានការរីកចម្រើននោះជាមធ្យោបាយសំខាន់មួយក្នុងការធ្វើឲ្យអ្នកទេសចរកាន់តែមានរបស់របរច្រើនទៀតសម្រាប់ទស្សនាព្រោះថាអ្នកទេសចរបរទេសមានការយល់ដឹងច្រើនពីគំនូរនិងចូលចិត្តទិញទៀតផងជាពិសេសគំនូរសម័យទំនើបហើយពួកគេនឹងចំណាយពេលកាន់តែយូរក្នុងការស្នាក់នៅក្នុងប្រទេសកម្ពុជាជាងនេះទៅទៀតយុវវ័យកម្ពុជាក៏មានការនិយមចូលចិត្តវិស័យគំនូរនេះដែរហេតុនេះអ្នកវិចិត្រករសំណូមពរសូមឲ្យរាជរដ្ឋាភិបាលជួយជំរុញវិស័យគំនូរនេះឲ្យមានភាពកាន់តែល្អប្រសើរឡើងលោកលោកស្រីទ្រូទេសកជនជាទីគោរពកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍របស់ទ្រូទូចកម្ពុជាដល់ទីបញ្ចប់អរគុណយ៉ាងជ្រាលការតាមដានទស្សនៈរបស់លោកលនាងជួបគ្នាសប្តាហ៍ក្រោយនៅក្នុងពេលនេះយើងខ្ញុំសូមអរគុណសូមគោរពលាកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទៀបភ្លឺថ្ងៃពុធលើកទី3រៀងរាល់ថ្ងៃសុក្រវេលាម៉ោង3រសៀលលោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមអញ្ជើញមតិយោបល់តាមរយៈ SMS email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv